តោះជំរាបសួរអ្នកទាំងអស់គ្នានឹងហើយយើងវិលត្រឡប់មកជួបគ្នាទៀតហើយជាមួយនឹងការបង្រៀនភាសាកូរ៉េតាម page និង YouTube របស់ខ្ញុំបាទផ្ទាល់នៅតើយើងខាតពេលច្រើនយើងចូលមកតាមដានការបង្រៀនភាសាកូរ៉េរបស់ខ្ញុំទាំងអស់គ្នាផងដែរនៅវេយ្យាករណ៍យើងថ្ងៃនេះគឺយើងមានកិរិយាសព្ទឬក៏គុណនាមបូកជាមួយនឹង 는 ឬក៏ 는 ថាទេដែលយើងមានន័យថាដោយសារតែគឺយើងប្រើប្រាស់សម្រាប់លទ្ធផលអវិជ្ជមានណាបងប្អូនហ្នឹងហើយតើយើងមានខ្លឹមសារបែបណាគឺគេប្រើនៅក្នុងកលៈទេសៈបែបណានោះគឺយើងតាមដានទាំងអស់គ្នាហ្នឹងហើយយើងបកបានថាដោយសារតែណាគឺដោយសារតែគឺវាមានបកច្រើននៅក្នុងភាសាកូរ៉េវាមាន 그러니까 អសឬក៏ 덕분에 ឬក៏ 기 때문에 ឬក៏នាមបូកជាមួយនឹង 기 때문에 ដែលយើងបញ្ជាក់ពីហេតុផលដូចគ្នាក៏ប៉ុន្តែវាគ្រាន់តែថាគេប្រើចំពោះលទ្ធផលអវិជ្ជមានឬក៏វិជ្ជមានតែប៉ុណ្្នឹងឯងក៏ប៉ុន្តែយើងខណៈពេលនេះគឺយើងបដូរទៅលើសម្រាប់ហេតុផលលទ្ធផលដែលអវិជ្ជមានយើងប្រើបានតែលទ្ធផលអវិជ្ជមានទេយើងមិនអាចប្រើប្រាស់ជាមួយនឹងលទ្ធផលវិជ្ជមានបានទេតោះយើងមើលទាំងអស់គ្នាដើម្បីយល់កាន់តែច្បាស់ដូចជាឆាកាខូចាំងណាន់ថាទេ 늦게 왔어요 ហ្នឹងណាឆាកាខូចាំងណាដាខាឆាកាខូចាំងណាដាមានន័យថាឡានវាខូចអញ្ចឹងយើងបញ្ចប់ដោយអីគេបងប្អូនបញ្ចប់ដោយស្រៈមែនទេមិនបញ្ចប់ដោយព្យញ្ជនៈនោះទេអញ្ចឹងយើងប្រើជាមួយនឹងជើងនីអឿនថាទេវាទៅជាថាទេណាវាទៅជាណាន់ថាទេ 늦게 왔어요 អញ្ចឹងពីព្រោះតែឬក៏ដោយសារតែវេលាហ្នឹងវាខូចអញ្ចឹងបានមកយឺតហ្នឹងឯងបងប្អូនយល់ទេណាតោះទៅទៀតទី2 비가 안 그친다네 안 그친다네 비 គេ 비 បងប្អូនហ្នឹងឯង 비 យើងបកមកថាភ្លៀងគេ 안 그치다 ពាក្យដើមរបស់វាគឺ 비가 안 그치다 비가 안 그치다 បានន័យថាភ្លៀងមិនឈប់ឬក៏ភ្លៀងមិនរាំងឥឡូវអត់មានជើងទៀតហើយបានន័យថាបញ្ចប់ដោយស្រៈអត់មិនមែនបញ្ចប់ដោយព្យញ្ជនៈនោះទេហ្នឹងហើយយើងបូកជាមួយនឹងជើងនេះអឿនហើយថាទេវាទៅជា 그친 ថាទេនឹងយើងបកមកដោយសារតែភ្លៀងនឹងវាមិនរាំងសោះអញ្ចឹងទៅមិនបានទៅឯ 학교에 가지 않았어요 មិនបានទៅឯសាលារៀន 학교 សាលារៀនហ្នឹងហើយយល់បងប្អូនហ្នឹងហើយគឺហេតុផលគឺវាលទ្ធផលគឺវាអវិជ្ជមានរហូតមែនទេបងប្អូនអញ្ចឹងយើងប្រើបានតែខណៈពេលអញ្ចឹងទេយើងមិនអាចប្រើបាននៅក្នុងខណៈពេលដែលលទ្ធផលវិជ្ជមានបានទេគឺលទ្ធផលគឺចេញមកអវិជ្ជមានរហូតតោះយើងតាមដានទាំងអស់គ្នាទៀតដូចជាអីគេទី3នេះគឺ P ឆេកាអ៊ីឬអាភឺដាអីគេអ៊ីឬអាភឺដាអ៊ីឬអាភឺដាមានន័យថាឈឺធ្មេញអ៊ីឬអាភឺដាឈឺធ្មេញហើយឆេកាតោះពីដើមវាគឺអ៊ីឬអាភឺដាឈឺធ្មេញអញ្ចឹងយើងលុបដាចេញហើយគឺបញ្ចប់ដោយស្រៈមែនទេបងប្អូនវាមិនមែនបញ្ចប់ដោយព្យញ្ជនៈនោះទេអញ្ចឹងយើងបូកជាមួយនឹងជើងនេះអឿនថាត់ទេទៀតហើយអញ្ចឹងវាទៀតដោយសារតែឬក៏ពីព្រោះតែខ្ញុំបានឈឺធ្មេញអញ្ចឹងហើយទៅការរៀនរបស់ខ្ញុំនេះមិនបានចងចាំអញ្ចឹងណាបងប្អូននឹងឲ្យយល់ណាខុងប៊ូឬការសិក្សាឬក៏ការរៀន key of anatsoyo ឬក៏យើងដាក់មកគឺ key anatsoyo ក៏ប៉ុន្តែយើងទៅសេកាត់អញ្ចឹងក៏បានដែរវាទៅជា key អាណស្សយោ មិនបានចងចាំទេ មិនបានចងចាំអីគេ គឺមិនបានចងចងចាំ គឺខុងប៊ូនេះឯង នៅជាប់បរិវារស័ព្ទ កម្មបត្តិ ចំណងនៅជាប់កម្មបត្តិរបស់យើងនេះ ខុងប៊ូរឿលនេះ។ តោះ យល់ណាបងប្អូន? ហ្នឹងហើយ យើងមកមើលតទៅទៀត គឺទី4 នឹតកេកាជីខេមើលហាដា ខេមើលហាដាលេងហ្គេម។ អញ្ចឹងយើងផាំនឹត ផាំនឹតកេកាជីនេះ គឺដល់យប់ជ្រៅ អញ្ចឹងលេងហ្គេមដល់យប់ជ្រៅ ពីដល់មកវា អញ្ចឹងយើងលំដាចេញមក គឺនៅសល់5 ដែលបញ្ចប់ដោយស្រៈទេ មែនទេបងប្អូន? អញ្ចឹងយើងបូកជាមួយនឹងថាទេមក អញ្ចឹងដោយសារតែលេងហ្គេមដល់យប់ជ្រៅពេក អញ្ចឹងពេលវេលាដែលទន្ទិញមេរៀនហ្នឹង គឺវាគ្មាននោះទេ ឬក៏យើងបកមកពីក្រោយវិញចំមក គឺគ្មានស្អីគេនេះ អបសុតសយោ នឹងបានគ្មាន ខីកានី ពេលវេលាដែលនឹងទន្ទិញមេរៀន។ អូខេណា យល់ច្បាស់ណាបងប្អូន ជាមួយនឹងវេយ្យាករណ៍ខាងលើរបស់យើង ដែលយើងមានន័យថា ដោយសារតែគឺសម្រាប់លទ្ធផលដែលអវិជ្ជមានតែប៉ុណ្ណោះ យើងមិនអាចប្រើប្រាស់ជាមួយលទ្ធផលគឺវិជ្ជមាននោះទេ។ ហ្នឹងហើយ យល់ច្បាស់ណាបងប្អូន? ហ្នឹងហើយ វីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេ។ ហើយបើសិនជាពេញចិត្តការបង្រៀនរបស់ខ្ញុំបាទ សូមជួយចុច share និង follow page របស់ខ្ញុំម្នាក់មួយមក ដើម្បីមានវីដេអូក្រោយៗទៀត។ ហ្នឹងហើយ សូមអរគុណ សូមជម្រាបលា។